នៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017មិសិលមិញនេះសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកបានប្រារព្ធខួប63ឆ្នាំដើម្បីរំលឹកដល់ថ្ងៃដែលបារាំងបានកាត់ដែនដីកម្ពុជាក្រោមឲ្យទៅវៀតណាមធ្វើអាណានិគមបន្តលើប្រជាជាតិខ្មែរក្រោមសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមដែលបានប្រារព្ធទិវានេះរួមមានសហរដ្ឋអាមេរិកក្នុងនោះមានទីក្រុងសានហូសេរដ្ឋវ៉ាស៊ីនតោនស្ទេតរដ្ឋញូជឺស៊ីនិងភីឡាដែលហ
ដែលបានចូលរួមក្នុងពិធីនេះដើម្បីសម្ដែងការសោកស្ដាយចំពោះការបាត់បង់ទឹកដីកម្ពុជាក្រោមនិងការឈឺចាប់ចំពោះការធ្វើទុកបុកម្នេញលើពលរដ្ឋខ្មែរក្រោមពីសំណាក់រដ្ឋាភិបាលអាណានិគមយួនសពថ្ងៃ ໃນក្នុងកម្មវិធីដែលបានប្រារព្ធដោយសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងសិនហូសេមានការចូលរួមពីលោកម៉ៅមុនីជាអនុប្រធានប្រតិបត្តិនិងលោកសឿងហួរជាអគ្គលេខាធិការនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងលោកថៃតងប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំតំបន់អាមេរិកខាងលិចជាដើម សូមលោកអ្នកស្ដាប់សាររបស់ប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមលោកប្រាក់សេរីវុឌ្ឍប្រគិននិងផ្ញើជូនចំពោះជនរួមជាតិខ្មែរនៅក្នុងទិវាបួនមិថុនាដែលបានអានដោយព្រះដៃព្រះគុណនាថាសិលាត្រឹងថាយ៉ងដោយតទៅសូមមកស្ការស្វាគមន៍ព្រះគុណព្រះអង្គសូមជម្រាបសូមក្នុងកម្មការនយោបាយក្នុងកម្មការបន់និងក្នុងកម្មការសាខាទាំងអស់ដែលមានវត្តមាននៅក្នុងឱកាសនេះខ្ញុំកណាត់ផ្មាភិបអ្នកនាំពាក្យសហព័ន្ធខ្មែ
ហើយបានក្រឡាយទៅជាជនជាតិភាគតិចលើកតែងតែកំណើតរបស់ខ្លួននៅក្រុមនឹមអាណានិគមថ្មីរបស់វៀតណាមហុកសិបប្រាំបីឆ្នាំក្តីសង្ឃឹមនៃសន្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងសូមថ្វាយបង្គំចំពោះព្រះសង្ឃទ្រង់ប្រអង្គជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពបងប្អូនចំរួមជាតិទាំងអស់និងសមាជិកសមាជិកាព្រមទាំងថ្នាក់ដឹកនាំនៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅជុំវិញពិភពលោកជាទីស្រឡាញ់ស្រឡាញ់នៅថ្ងៃទ
ក្នុងនាមជាចាត់ជាតិដើមនៃដែនដីកម្ពុជាក្រមសូមឲ្យថ្ងៃប្រវត្តិសាស្ត្របានឈឺចាប់នេះក្លាយទៅជាមេរៀនសម្រាប់ថ្នាក់ដឹកនាំនិងប្រជាជាតិខ្មែរគ្រប់ជំនាន់នៅក្នុងប្រទេសកម្ពុជាឲ្យចេះការពារជាតិនិងទឹកដីរបស់ខ្លួនកុំឲ្យបាត់បង់ទៅជាបរទេសតទៅទៀត ទីវារជាចាប់នេះនឹងក្លាយទៅជាកម្លាំងចិត្តស្នេហាជាតិដ៏មុមុតស្ថិតនៅក្នុងសតិអារម្មណ៍របស់ថ្នាក់ដឹកនាំនិងសមាជិកសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមក៏ដូចជាខ្មែរក្រមនិងខ្មែរគ្រប់គ្នាទាំងអស់ជុំវិញពិភពលោកឲ្យបន្តការតស៊ូដោយអហិង្សាតទៅមុខទៀតដើម្បីនាំមកនូវសន្តិសម្រេចវាសនាគួរឲ្យខ្លួនឯងសេរីភាពនិងយុត្តិធម៌ជូនប្រជាជាតិខ្មែរក្រមនៅក្នុងស្រុក សព្វថ្ងៃសូមចនុជាតិថ្នាក់ដឹកនាំសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមទទួលសេចក្តីគោរពរាប់អានដល់ពុកពុកអំពីខ្ញុំប្រកាសថាខ្ញុំបាទសហរដ្ឋអាមេរិកថ្ងៃទី 26ប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមអាត្មាបានអាចចាប់ហើយអាត្មាក៏សូមឱកាសបន្តិចខ្លីដើម្បីចូលរួមជាវិយោគកថាឬថាជាសកកថាដែលសម្ដែងការសោកស្ដាយឈឺចាប់របស់ខ្មែរក្រមដែលញាតិខ្ញុំស្ដាប់មកហើយគឺថាហកសិទ្ធិ8ឆ្នាំមកហើយចាប់តាំងពីថ្ងៃ4មិថុនាឆ្នាំ1949រយសេសពំបួនបារាំងបានគុកខិតជាមួយយួនកាត់ទឹកដីកម្ពុជា កម្ពុជាមានពីភាពកម្ពុជាលើកម្ពុជាកណ្ដាលកម្ពុជាក្រមដូចបាទប្រទេសអាមេរិកមានភាពខាងត្បូងភាពខាងជើងអញ្ចឹងខាងត្បូងខាងជើងគឺអាមេរិកតែមួយប៉ុន្តែពេលនេះកម្ពុជាក្រមក៏បានបារាំងកាត់ឲ្យយួនកាន់កាប់ទៅហើយនៅលើទឹកដីនឹងមានដំណាមានប្រជាជាតិក្រមនៅលើនឹងប្រជាជាតិដែលរស់នៅលើដែនដីកម្ពុជាក្រមហៅថាខ្មែរក្រមគឺដូនតារបស់អាត្មាពួកអាត្មាគ្រប់គ្នានឹងឯងហើយតែជាចំរងក្រោះដែលត្រូវគេកាត់ ទៅជាទិសអតាំងទឹកដីទាំងមនុស្សនៅលើដែនដីនឹងក៏ត្រូវទៅក្រមការទួលត្រារបស់យួនកុម្មុយនីសយ៉ាងបដិការញាតិញោមគិតថាហកសិទ្ធិ8ឆ្នាំដែលរស់នៅគ្មានសិទ្ធិសេរីភាពរស់មានជីវិតអញ្ចឹងមិនមែនឬគេឬឯងមានសិទ្ធិបន្តិចបន្តួចក្នុងការរស់ហើយប្រយ័ត្នពេលហកសិទ្ធិ8ឆ្នាំខ្មែរស្លាប់ច្រើនណាស់ក្រមដាវរបស់យួនក្រមកំភ្លើងរបស់យួនក្រមការសម្លាប់របស់យួនហើយ ទៅបិទឈប់សម្លាប់ជីវិតរាល់ថ្ងៃតែសម្លាប់សេរីភាពសម្លាប់សេចក្តីស្នេហាជាតិរបស់ផ្នែកក្រមយើងគាត់តែគិតថាហកសិទ្ធិ8ឆ្នាំដែលគ្មានសិទ្ធិសេរីភាពមិនខុសណាដូចជារងនៅក្នុងគុកឧទាហរណ៍ថាមានញាតិរបស់យើងញាតិបងប្អូនរបស់យើងម្នាក់ដែលត្រូវចោមកលួចយកប្រដាក់សម្បែងលួចយកទឹកដីរបស់គាត់ហើយ កັບសម្លាប់ញាតិរបស់គាត់ហើយចាប់គាត់យកទៅដាក់គុកហកសិទ្ធិ8ឆ្នាំធ្វើបាបទារុណកម្មនៅក្នុងគុកគ្មានសិទ្ធិសេរីភាពដោយអយុត្តិធម៌តើឈឺចាប់យ៉ាងណាយ៉ាងណាខ្មែរក្រមរាប់លៀមអ្នកដែលចោទគុកអត់ចិញ្ចាំងរបស់យួនកុម្មុយនីសនឹងក៏ដូចគ្នាដែរគឺរកគ្មានសេរីភាពសិទ្ធិសេរីភាពសិទ្ធិសេរីភាពកាលណាបើយើងបាត់បង់អស់បានយើងដឹកថាវាឈឺចាប់យ៉ាងណាគ្មានទុកអ្វីស្មើនឹងទុកបាត់បង់ជាតិ มันមានទុកអ្វីស្មើនឹងទុកដែលបាត់បង់សិទ្ធិសេរីភាពទេញាតិញោមมันមានទុកអ្វីដែលយើងបាត់បង់ប្រទេសទេពេលដែលបាត់បង់ប្រទេសហើយសួរថាគិតទៅយករបស់យើងនៅឯណាទៀតប្រទេសសម្បែងយើងរស់នៅក្នុងប្រទេសរបស់យើងយើងគ្មានសេរីភាពយើងរស់នៅលើទឹកដីរបស់យើងតែយើងគ្មានសេរីភាពគេហៅយើងថាចំជិតគិតតិចសម្បីតែចំជិតដើមដែលយើងជាម្ចាស់ដើមដីគេមិនទទួលស្គាល់ផងរហូតដល់សព្វថ្ងៃ យើងសម្ដែងឲ្យមានសហព័ន្ធខ្មែរកម្ពុជាក្រមដែលតស៊ូដើម្បីឲ្យអន្តរជាតិបានដឹងរឿងនឹងកាលពីមិនទាន់មានសហព័ន្ធខ្មែរកម្ពុជាក្រមអន្តរជាតិអង្គការសហជីវិតគ្មានណាក់ណាដឹងថាមានខ្មែរក្រមជាម្ចាស់ទឹកដីនៅក្រុងប្រទេសវៀតណាមនឹងត្រូវយួនធ្វើបាបយ៉ាងណាទេហើយមិនព្រមតែអន្តរជាតិបរទេសនៅអាមេរិកជាដើមនេះទេសូម្បីតែខ្មែរកម្ពុជាញាតិញោមមួយចំនួនក៏មិនបានដឹងពីខ្មែរក្រមមិនបានដឹងពីទឹកដីរបស់ខ្លួនដែ
bóng dân trâu bắt hay nặng nái chỉ nặng lưỡi dương lưỡi dương phê phải hay anh bạc thực tiện dương lưỡi vẫn đang mình toàn chẹt cho anh đây nhật nhớ mắt scop scop thì cái nơi đẹp chia riêng do tao thực tiện bởi dương phê phải hay thế dương nên bắt tao thực tiện được chưa nè bà thằng bia liên thay đi lúc ra sẽ được bạn bị chặt thả chìm bia liên sẽ ra nặng nặng nó prong phải giặt nó cả tiêm kia ra tiêm sẽ được chia vào bọc luôn
tam việc kia không xa sang tây vị trí hay nâng có chia mê riêng chỉ cần rụng lực đó nặng đặt non nâu bằng tên cầm chia và trong thời gian cao phía tự tây để nó sẽ sau đây của mà phiệt nhiên cái thả con em sống như trong bàn sọc trên bàn ในขนมกัมพูชีได้บานประรบดาวสหปอนขมายกัมพูชีกร้อมในติกรงปารีสประเทศบารังเมียนกาโจรวมปิธนาดักนอมสหปอนขมายกัมพูชีกร้อมโดยเจียลกประสริวุฒิเจียประเทศประเทศบัตโลกเซิงสมรักเจียตีปรักษาโลกถัดเวียนเจียอัฐปดัยโลกตรังสรองเจียประเทศเอรอบนังมอกปีจมวันเอรอบรวมเมียนโฮลังอิตาลีลียงปารีสนักแหกกรงจมวันปารีเจดามขนมนุกดำนางองกายูเอ็นพีโอกับบานโจรวมผ่องได้ตาลูกประสริวดเมียนซาเอาไว้คลาดทลายการเนี่ยความตรอส้มลูกเนี่ยสับคลำซาดามในสันตรกถาหรือบอลลูกประสริวดดำเมียนคลำซาดามแตงสร้องโดยต่อตือเชี่ยประทมยมประกาศนาส่งกราบไปมังกรประซองครุบองไอส่งชุดดอกกาหนี้ทลาวนาคุณชมพูประชาติกาวัดประชาคุณเล่นเป็นหนึ่งคณะกรรมการวัดเนาะในบ้านอนุญาตเอาสะพานขมาการจิกราบ้านมาประชุมในที่นี้ไอเกี่ยวกับช่วยดอกกาได้เมียนเกตยุบานโลกด็อกเตอร์ชาวสิงห์อู่แต่สกอลนี่การลองบิ๊กนั่งเอาเกตยุมายืนชมนังสาวพลอย่างชราเอ็มบานมาโจรมจากเกตยุตัวไปกว่ามีชื่อจีเรียยามนาก็ได้กว่าจีมันไตรจวนจ้าสมัยสังคมดินยมสมัยโลกสนามมุกลนลติใบมัดแพะยังเหมือนเนี้ยได้จุกได้ใช้ดอนคือบองสายห้องได้มาปิดประเทศญี่ปุ่นให้ในฝรั่งห้องในอิตาลีออสเตรเลียก็บ้าไอ้ออกคนบางคนถึงก็แดงเจียมาปีกรุ๊ปตีกันหลายต่อมาที่นี่ได้ซาปีวันเลี้ยงแกอันยานยงไตดอกพรำนิติที่ยงนั่งสังเกตจิตติมพดให้มาตาไปโตบานใหญ่เตยเปียกลาเวียหลึกหลวงปีตุยบองไทยเวียนกอดบานลาวนี่ใหญ่เหม็งใหญ่ปีปวดตรุตรุในการบัดบองตะใดการปีเจกรามปีบัดบองสตินั่งยืนเถื่อบนรถมลกรอชนำชนำชนำพกสิบผมไว้ปีชนำมาปอนผมบุญไรซายผมบุญดอกไงนี่ชมบ้านมันเหมือนเรียบร้อยจราจรต่อติดติดไปเรื่องอัตยกาลอยซาเมียนยังตรวจทบทวนทางเดินหนีชมบ้านหนีไปเรื่องปัจจุบันตะมุกไปอังเล่กินมีเป็ดสาวกินมวยท่า remember the past and embrace the future ไปทำไมท่าเรื่องอัตยกาลเถิดตาดมลึกนักเคยกำแต่กำย่ออัตยกาลก็ตัดไปกาตุกให้อัดฟังตะมุกยังอัดไอรวยปีเพียบหลงบ้านนี่นายนี่แต่ทราบชมบ้านเติบแต่บ้านเกตยุสากรบ้านบอชน้อยจบการปิดไงสามสับก๋วยโจชนำฟ้านั้นเปลี่ยนตึกชมลาวมาเลยคือมองบรรโตนัดใบชนำเทียบในเตอร์บรรจบโดยมาชนำมุ่นปีไทยอุสเพียมาจัดดอลปีชมจบชนำนี่คือท่าเกตกายังเป็นเพียบระอาอูในตกเจ้าได้ซาเมียนบีบัดเตยขนมยังมันเตยละเลี้ยงไม่เยอะก็ปัญตาติดเปลือกเลยตะมกยังอัดเมียนยูเรียดคลีชบาดเลยจะใช้กุลกาชมอนียังไงนี่เมียนใบจมน้อยท่อมท่อมลงยาเปียดอกรำในตีนี่ตีมวยจมน้อยท่อมกุลกาบอสะปอนยังชมเลี้ยงจอมตะมกต่อตะเทียนนี่คือท่าปังเริงชบาดกรำกระเป็นในระบบสะปอนนั้นโดยประซองโดยเจียกองตอบตีปีจำนวนทอมได้คือกูลกาตุ่มแปงสนองหรือไซเรียบจอมปุยบุชนยุบไตขมายกรามได้เมียนจะได้ไปเชียบานในบอลตีเนี่ยรวมแตงประซองได้เจียสำนักในสัตว์ในเรียนอุปเทกัมปิเชียในกัมปิเชกรามยังอาชุตบาลนักปฏิในกัมปิเชียในตีกรงบางเกาะในประเทศไทยลองได้เมียนจะได้ไปเชียนั้นนั่งไอ้ตุ่มแปงสนองเลยใส่เบิ้งสำหรับจุ่มนู้ปุยยังชมยังชมชมบาปตัวจุ่มนายเป็นหมอกไปชั่งน้ำช่วยสาวป้อนให้การจะจัดจะดีเลยดิฉันได้ยังเตรียมจอมเนี่ยบรรโตบรรโตมามันไอ้เธอทำมาจุ่มน้อยในจอมเองจุ่มน้อยทองติ๊บใบคือเรื่องเปลี่ยนเลยเติมมกขนมหวานนัดชมเนี่ยปีปอนดับผมเปลือกตลอดชั่งน้ำปีปอนหมอกไปยังชมเหมือนเธอเอาสำหรับกูคาทอมทอมมือจุ่มนุ่นได้องค์การสัตว์เจี๊ยดคือบานประกาศให้บรรทัดบาลยุนกุมนี้บานจังหวัดเลยค่ะตัวยุนพร้อมเพื่อการท่า sustainable development goal จีบสองเลยค่ะ SDG
រយៈពេលពី2015ទៅ2035ឆ្នាំតើត្រូវធ្វើខ្លះគេមានគោលការណ៍17ខក្នុង17ខមិនមែនធ្វើសម្រាប់តែខ្មែរក្រមគឺប្រជាពលរដ្ឋក្នុងពិភពលោកទាំងអស់ទាំងប្រទេសអ្នកមានទាំងប្រទេសអ្នកក្រយើងខ្ញុំមិនអាចយករឿង17ខមកនិយាយទាំងអស់បានព្រោះកន្លែងខ្លះក៏អត់តាក់ទងរឿងយើងប្រទេសមានឧស្សាហកម្មមានអីតែចំពោះយើងនេះចំណុច3ដែលសំខាន់បំផុតគឺគោលការណ៍ទី1របស់គេហ្នឹងគេថាគេនឹងបន្ថយនៅភាពស្រែកឃ្លានទូរភិកគេថា reduce the hunger អាមេត្រាមួយទៀតចង់និយាយថា reduce the poverty បន្ថយនៅភាពក្រីក្រក្នុងនោះមានគោលការណ៍ច្រើនចំណុចទី3គេថា peace ហើយមានតកតុង peace បាទបាទ peace អាទីហ្នឹងគេថា peace and ស្អីតកតុងនឹង human rights គេថាតើមានសន្តិភាពស្ថិរភាពហើយនឹងតកតងទៅនឹងបញ្ហាសិទ្ធិមនុស្សត្រូវគោរពចំណុច3ហ្នឹងយើងយកតែចំណុច3ក្នុងចំណុច17ខនៃអង្គការសហជីពគេប្រកាសហ្នឹងយកមកធ្វើក្នុងរយៈពេល2ឆ្នាំ2017យើងខ្ញុំបាទកំពុងតែទទួលបន្ទុកនេះរហូតដល់ឆ្នាំ2020នេះគេហៅថា political platform របស់ពួកយើងខ្ញុំជាគោលការណ៍សម្រាប់ទៅមុខ3ឆ្នាំតើធ្វើបានមិនបានយើងខ្ញុំនឹងប្រឹងអស់សមត្ថភាពយើងធ្វើអីត្រូវមានគោលដៅនិងគោលដៅរបស់យើងដាក់យើងប្រឹងតកតងទៅចំណុចទី1យើងត្រូវពង្រឹងច្បាប់វិន័យទម្លាប់សម្បីតកងតបចលនាតស៊ូនៅព្រំដែនគ្មានប្រាក់ខែមួយរៀលទេចលនាកងតបខ្មែរក្រហមចលនាកងតបរបស់ហ៊ុនសែនពេជ្រកងតបចលនារបស់រណសិរ្សអំដងជាតិប្រជារដ្ឋខ្មែររបស់សម្ដេចបវរសេដ្ឋាសឹងសានយុទ្ធជនកងតបទាំងអស់ហ្នឹងត្រូវមានវិន័យដូចជាប្រទេសដែលមានប្រាក់ខែដែរព្រោះធ្វើអីបើគ្មានវិន័យទេมันអាចឈ្នះសត្រូវបានទេបាទប្រទេសនីមួយៗមានរដ្ឋធម្មនុញ្ញអង្គការនីមួយៗ NGO ក្តី Non Governmental Organization ឬមួយក៏អង្គការ Non Profit Organization អង្គការមិនយកកម្រៃ 5163 ឬ 5166 ទាំងសហរដ្ឋអាមេរិកទាំងបារាំងអឺរ៉ុបសិតតែមានច្បាប់សំច្បាប់គេហៅថា bylaw គឺថារដ្ឋធម្មនុញ្ញសម្រាប់អង្គការនឹងវត្តអារាមនេះក៏មានច្បាប់ទម្លាប់ដែរសម្រាប់ប្រសង់មានវិន័យផ្សេងវត្តនឹងក៏មានវិន័យពួកគេច្បាប់គឺថាប្រសងនៅក្រមការគ្រប់គ្រងរបស់គណៈកម្មការវត្តសហព័ន្ធគ្មានអីលើកលែងខុសគេទេគឺថា no exception សម្រាប់សហព័ន្ធកម្មការក្រមត្រូវមានគោរពវិន័យដូចគ្នាគឺពួកយើងសុំច្បាប់ bylaw នៅសហរដ្ឋអាមេរិកត្រូវតាមច្បាប់ហ្នឹងហើយដែលយើងត្រូវធ្វើដើម្បីកុំឲ្យមានទុកកំហុសលក្ខន្តិកៈរឿងមួយទៀតក្រៅពីច្បាប់របស់រដ្ឋហ្នឹងយើងមានគេហៅថាច្បាប់វិន័យផ្ទៃក្នុងគេហៅថា the code of conduct បាទក្រមប្រតិបត្តិអាក្រុមប្រតិបត្តិយ៉ាងម៉េចគណៈកម្មការនយោបាយសហព័ន្ធដែលជាអ្នកដឹកនាំបណ្ដូលកម្ពុជារបស់សហព័ន្ធនេះត្រូវមានវិន័យដូចប្រសងអញ្ចឹងវិន័យទី1គឺថាកិច្ចការផ្ទៃក្នុងសង្កាត់របស់សហព័ន្ធព្រោះជារឿងរបស់ជាតិមិនត្រូវយករឿងរបស់ខ្លួនទៅនិយាយតាម Facebook តាមបញ្ជូខ្មែរពិភពលោកតាមបញ្ជូអាស៊ីសេរីហេតុហួរយើងត្រូវដោះស្រាយផ្ទៃក្នុងរបស់យើងបាទដោះស្រាយផ្ទៃក្នុងរបស់យើងប្រៃប្រពន្ធយើងឆ្លោះគ្នាយើងមិនត្រូវចែកបចោលគ្នាតាមចានខ្នល់ទេជាកិត្តិយសរបស់យើងខ្មាំងយួនវាឃើញវាសបាយណាស់យើងធ្វើអញ្ចឹងនៅជាវិន័យណាររំលោភវិន័យទៅខុសច្បាប់ដូចប្រសងអញ្ចឹងណាដូចអង្គការអញ្ចឹងទី2ត្រូវលក្ខការសង្កាត់មិនមែនកិច្ចការរបស់ប្រៃប្រពន្ធយកទៅបែកខ្សែទៅកន្លែងអត់បានទេរឿងជាតិជារឿងជាតិពុយវាងាត់គេក្នុងស្រុកកំតបនេះគ្នាឡើងមាននៅលើទេច្រើនទៀតអាហ្នឹងគេថាពីឥឡូវទៅមុខពីមុនក៏មានដែរប៉ុន្តែយើងយល់ញាតិច្បាប់ចិត្តថាធ្វើការស្ម័គ្រចិត្តអាជាស្រ័យទៅយើងមានបញ្ហាកន្លងមកនេះដូច្នេះពីសម្អាណត្តិខ្ញុំបាទទៅមុខខ្ញុំមិនហ៊ានសន្យាថាបានជោគជ័យប៉ុន្តែនឹងខំប្រឹងគ្រប់សមត្ថភាពឲ្យកិច្ចការហ្នឹងអាចចំណុចខ្សោយវាចប់ជាទីបំផុតណាអាហ្នឹងគ្រឿងច្បាប់ទម្លាប់បើគ្មានច្បាប់ទេយើងអត់មានដើរត្រង់ជួរមកគ្នានេះបញ្ហាទី2ក្រៅពីការពង្រឹងច្បាប់និងក្រិតក្រមផ្ទៃក្នុងគឺរឿងតំពាំងស្នងរិស័យរៀបចំយុវជនយុវនារីយើងអំពាវនាវឲ្យបងប្អូនខ្មែរក្រមទាំងបងប្អូនខ្មែរនៅកម្ពុជាព្រោះយើងខ្មែរដូចគ្នាទាំងខ្មែរនៅប្រទេសកម្ពុជានៅកម្ពុជាក្រមនៅសរិនដែលយើងបាត់ទៅលើសត្រូវឈឺចាក់ដូចគ្នាជួយមកយើងចង់ខ្មែរក្រមខ្វះទុនធានមនុស្សយ៉ាងច្រើនបងប្អូនខ្មែរមានកូនចៅឬអស់លោកទាំងអស់មានសិទ្ធិមានសតិបញ្ញាមានទុនធានអ្វីជួយបានជួយទៅជឿកង់ធ្វើកង់ជឿត្រង់ធ្វើកម្មទៅការទាំងអស់អ្នកល្ងងអ្នកចេះស្រីប្រុសប្រសង់ប្រសក់ទៅការទាំងអស់បាទជាពិសេសយុវជនសម្រាប់ជំនួសមានកូនចៅស្រីប្រុសដែលគ្រប់វ័យអាចធ្វើដំណើរទៅបាន
សូមឲ្យមកជួយចូលរួមធ្វើការសហព័ន្ធអត់មានខាតទេព្រោះទីមួយបានរៀនសូត្រចេះដឹងពីកិច្ចការខាងការទូតហៅថា International Diplomacy យើងខ្ញុំទៅប្រជុំនៅអង្គការ UNPO ដែលថា Unrepresented Nation and People Organization យើងខ្ញុំពីអាណត្តិមុខនេះនឹងយកយុវជនទៅតាមបើអាចឆ្លៀតបានហើយបើមានថវិកាអាចគ្រប់ទៅបានព្រោះគ្នាក្រយុវជនយើងខំរៃលុយកាក់សម្រាប់ឲ្យគ្នាទៅរៀនបណ្ដាលជាមួយយើងទៅប្រជុំនៅក្រសួងការបរទេសសហរដ្ឋអាមេរិកតែជួបប្រសិទ្ធិបើមានឱកាសទៅសុំជួបនៅសេតវិមានរបស់លោកប្រធានាធិបតី Donald Trump ត្រង់អ្នកធំកម្រិតណាឲ្យជួបយើងកំប្រឹងកិច្ចការរៀងយើងហើយយើងពង្រឹងនេះយើងបដាអានឹងគោលការណ៍របស់សហព័ន្ធ2-3 ឆ្នាំ3-4ឆ្នាំក្រោយអ្នកណាមានការរឹងប៉ឹងហើយនឹងយកមកជំនួសយើងជាប់រហូតពួកខ្ញុំនឹងចុះមកជួយទៅទីប្រឹក្សាសហព័ន្ធវិញគ្មានអ្នកណាមួយនៅអង្គមឆ្អឹងសហព័ន្ធចង់ធ្វើស្ដាច់ក្រាញ់ខោយរីកតំណែងឲ្យបានបាទរឿងហ្នឹងគឺថាត្រូវជួយជាតិបាទតាល់ពេលទី1ត្រូវជួយជានេះវិញចំណុចទី2ហ្នឹងចំចាំងស្រងសេធ្វើឲ្យចំណុចទី3ដែលខ្ញុំត្រូវនិយាយមុនបញ្ចប់នេះគឺថាយើងនឹងធ្វើឲ្យសម្រេចនៅគោលការណ៍របស់អង្គការសហជាតិ15ឆ្នាំទៅមុខ2015ទៅ2030ថា Sustainable Development Goal ចំណុចទាំង3ដែលត្រូវខ្លះ20ឆ្នាំមុនគេអត់ស្គាល់ថាខ្មែរក្រោមជាណានាទេលើកទី1នេះខ្ញុំមកទីក្រុងហ្សឺណែវនៃប្រទេសស្វីតសេឡង់ទៅជួបអង្គការសហជាតិទទួលបន្ទុកខាងផ្នែកសាសនានិងសិទ្ធិមនុស្សគេមិនដឹងថាខ្មែរក្រោមជាណាផងខ្ញុំជឿទៅខ្ញុំទៅជាមួយលោកថៃមានឥឡូវគេស្គាល់តាំងពីថាខ្មែរក្រោមយើងខ្ញុំទៅប្រជុំអង្គការសហជាតិនៅទីក្រុងញូវយ៉កឬមួយទៅជាណាគេដឹងថាខ្មែរក្រោមជាណានាគេស្គាល់ទង្គិចរបស់យើង15ទៅ20ឆ្នាំនេះយើងបានដោតតុងយើងឲ្យគេស្គាល់បាទបាទ20ឆ្នាំហ្នឹងយើងចំណាយពេលយ៉ាងច្រើនដោយសារយើងវាក្រពេកគ្មានលុយកាក់ធនធាននេះក៏ខ្វះខាតប្រម៉ូអស់ហើយមកធ្វើបានគេស្គាល់អត្តសញ្ញាណយើងគេថា the national identity of the Khmer Krom the indigenous people ជាជនដើមគេស្គាល់យើងជាកិត្តិយសយ៉ាងធំដែលធ្វើឲ្យយួនភ្ញាក់បានយ៉ាងខ្លាំងមើលងាយយើងជាសត្រូវទីផុតគេស្គាល់យើងបាទគេស្គាល់យើងហើយពិបាកលុបចេញព្រោះនេះអង្គការសហជាតិគេទទួលស្គាល់អង្គការ UNPO គេទទួលស្គាល់មិនមែនគេនិយាយសាមញ្ញទេឥឡូវគេទទួលស្គាល់គេដោតស្គាល់ទង់របស់យើងទៅធ្វើទៀតទៅមុខទៅបន្តសកម្មភាពទៅទៀមទាអ្វីយើងបាត់យើងអត់បាត់ដីទេដីកម្មជាក្រុមខ្មែរក្រោមនោះនៅលើទឹកដីខ្លួនឯងតដែរតែយើងបាត់សិទ្ធិយើងជាម្ចាស់ដីផ្ទះយើងពីមុនឥឡូវគេមកកាន់ផ្ទះតែយើងទៅជាអ្នកជួលផ្ទះគេនៅវិញហើយគេជិះជន់ទៅបាបយើងនឹងទៀមទាសិទ្ធិហើយអង្គការសហជាតិអនុញ្ញាតឲ្យយើងសັບថ្ងៃមិនមែនឲ្យយើងទៅច្បាំងដណ្ដើមទឹកដីទេហើយយួនកំពុងតែចោទយើងថាយើងជាអ្នកបំបែកទឹកដីចូលយើងភេរវជនភេរវកម្មយើងមិនដាក់ចូលអន្តៈរបស់យួនទេខ្ញុំដឹងថាមានបងប្អូនខ្មែរនិងខ្មែរកម្ពុជាក្រោមនោះមានការឈឺចាប់គេខ្លះចង់តស៊ូដោយគ្រឿងអាវុធកលៈទេសៈនេះខុសពីជំនាន់អៃដាមសឹងសាននៅតាមភ្នំដងរែកខុសពីជំនាន់អៃដាមសឹងស្ថានតស៊ូខ្មែរសេរីកាលនោះអាសរដ្ឋអាមេរិកប្រទេសសេរីគេជួយយើងឥឡូវគេរកស៊ីជាមួយយួនអ្វីនឹងគេទុកចន្លោះយើងទៅតស៊ូបានមានតាមទៀមទាសិទ្ធិសិទ្ធិមាន2សិទ្ធិសេរីភាពក្នុងនាមជារាជសាមញ្ញទី2សិទ្ធិសាសនាអនុញ្ញាតគេថា freedom human rights មកទីគេថា religious freedom ប្រទេសវៀតណាមធ្វើការគៀបសង្កត់យើងដោយសារយើងជាខ្មែរក្រោមកាន់ព្រះពុទ្ធសាសនាគណៈថេរវាទហើយគេកុម្មុយនីសទៀតសម្បីគណៈព្រះពុទ្ធសាសនាគេពួកកៅហើយកៅដៃវ៉ាហើយនៅគេជិះជន់យើងខ្មែរក្រោមវា2 3តក្រោមទៀតដូច្នេះវេទនាអន្តរជាតិអនុញ្ញាតយើងតស៊ូតាមរយៈហ្នឹងយើងត្រូវទៅបានសុខបើយើងញ៉ាំតកាន់កំភ្លើងនៅប្រថាភិបាលបារាំងប្រថាបានមិនចាំងចាប់យើងបញ្ជូនឲ្យយួនខុសច្បាប់មិនមែនកលៈទេសៈហ្នឹងទេអាហ្នឹងជាការតស៊ូរបស់យើងបាទហើយចុះយើងធ្វើបាននេះខ្លះក្នុងពេលដែលខ្ញុំមិននិយាយពីមុនមកពីមុនមកយើងធ្វើបានច្រើនហើយណាគ្នាទាំងអស់មិនមែនខ្ញុំមួយទេបើតែឥឡូវចាប់តាំងពីពេលខ្ញុំឡើងមកនេះទាំងបានមួយខែទេវាបញ្ញឹកមែនទេខ្ញុំជាប់ឆ្នោតថ្ងៃទី30ខែមេសាបានពី3ថ្ងៃ4ថ្ងៃមកផែនការមកជាប់រហូតទី1អង្គការ UNPO ថា Unrepresented Nation People Organization UNPO Presidency Meeting គេមានប្រជុំនៅ Brussels នៅប្រទេស Belgium លោកថាច់ពៀនជាមួយលោកខ្ញុំត្រូវមកលោកថាច់ពៀនប៉ុន្តែខ្ញុំរវល់ពេកនៅ I'm come from Long Beach California so ខ្ញុំមានការរវល់យ៉ាងខ្លាំងនៅនោះអនុញ្ញាតឲ្យអញ្ជើញលោកថាច់វៀនឲ្យនឹងលោកយ៉ាប់មកប្រជុំជំនួសបញ្ជាក់ថាអង្គការ UNPO នៅតែទទួលស្គាល់សហព័ន្ធគេទទួលស្គាល់អង្គការគេមិនទទួលស្គាល់បុគ្គលទេអង្គការស្របច្បាប់
นะยังช่วยสับปับมีนบักตุ่มหลอดตั้งเท่าที่ตัวสกอลปองไทยเวียนหลบทรานจับมาประชุมจมวยยูเอ็นเพรสเดนซีมิทิ้งเจเลจิตเมซี่เจสับฉบับประบายยืนนะอีมวยตีปีประตอบมาในองค์การสัตว์เจ็ดในนิวยอร์กเกมินประชุมมาเวติกาจันทรายในชนชั้นดังแก่ท่า United Nations Permanent United Nations Permanent Forum on Indigenous Issues เรียกกันท่า UNPFII ในที่กรุงนิวยอร์กในสหรัฐอเมริกายื่นบานเป็นชูนยูบชนยูแวนเดียยื่นประซองตะโจประรุ่มประชุมทำไมกระเอาเยอะเนี่ยปีดามที่มันสกอลเนี่ยนะแล้วยื่นเงินกินเชิญจิตเพลกาตามเพลกาตู้ประชุมองค์การสิทธิ์ปีอัตต์เนี่ยตำแหน่งยูบชนยูเนี่ยชื่อเนียงคอนนี่ฮันเนรีริสอาร์ติสเราจะไปแจ้งมาเต็มในขนมอังกาสชิดยึดไปเรื่องกาหลุมบ้าเวทีระบบขมายกล้องเราดอเลย United Nations Special Rapporteur on Human Rights เก็บพิญญาปาที่ตัวตัวปิดในนังท่าเลยนี่อังกาสชิดกับพวกจับตามไปเรื่องกาปักบอลที่ตะกาคายท่า The Climate Change สิ่งประชุมในปารีสนี่อังกาสชิดก็ดูนี่เบียปักบอลในสกิจการนะเจตสันการเจกอมตักเวลามาบุกได้ไปรัฐบาลยุนกลุ่มนี้เกี่ยวกับพวกไอเตรียมเตี๋ยส่งลอยปีองกาดระเจนย่อมาตุบตุลปัญญาหนึ่งก็ย่อชุบขมายครับย่อไอ้ไต่เป๋อเนียนเปียกท่าลอยกะแตงประมาณย่อมาแต่ย่อมาอธิวัตรนั่นตำบลขมายครับเตยไอ้นั่นอันนั้นคือกิจการบอยู่ไปจนตำเปียงสนอเรศัยให้เกิดไปชมเตี๋ยตึ๊ดเนี่ยยังอยู่ไปจนอยู่แบบนี้จะไปชมประตอบเป็นนังเมาชายสไรได้เชี่ยนุบเทียนระบอกย่อมอยู่ไปจนเป็นการจัดดังขบวนได้นะบางทุกตำนานจะประชุมในประเทศออสเตรเลียจำเวยบันเดจจอชคูเปอร์เจตีปรึกษาจอห์นคูเปอร์บอกยังจำเวยประชาชนซึ่งยังรัตนาในที่กรุงซานโฮเซแคลิฟอร์เนียแต่ประชุมในออสเตรเลียกลายเป็นจุดจุดสังคมขมายังในอัดเดเลดในเมลเบิร์นในซิดนีย์คือท่าบ้านจุดจุดในราชาบาร์บอคณะรัฐมนตรีบอลงยุรันตรีไมเคิลฟิร์บอลตอนนี้ดำไปตอนรีไวซ์ที่ท่าจะจูบเลือกที่ปีปุ๋ยชั่งตอนมันเทียบใครเสียหายนะคาปีออกัส2016ขยมบานจะจูบการจะไล่อยู่รังไตรไมค์คอมเทนบอลจมวยบันเดอร์จอสโคเปอร์ยี่ไปเรื่องปัญหาทำไมครับมันเกย์พัดลอยจมลุยต่อเอาไปประเทศเวียดนามแล้วยังจะจูบเกมน้องทิศแต่เกย์ท่าแล้วจมลุยต่อเวียดนามชั่วโมงท่าเวียดนามประธานมินจุนจิตทำไมครับมินมองตัญญาไม่ยังยี่ไปเรื่องทำไมครับส่งมาที่ปีนัดดอลหรือนึงช่วยอภิวัตสกัดปีบาลปุ๋ยขมายครามชื่อฉันนะอัพเมียนเลยกะเจียบาลเลยนะชื่อเตยลุสราลุจำกาออกใดเทียบเอาเยอะแต่ช่วยน้องช่วยปัญหาสกอลชิปยาทาอาหารรูปประกอบกิโยในสัตว์ปีประเทศเวียดนามมาฉันนะมาเรียนนักบอลในประเทศออสเตรเลียกิโยแต่จนเจียดยุนขมายครามที่ยังเรียนปกกายกิบอมบัดโดยฉะนั้นเอาเกย์เตยอินทิวเตยไปสัมผัสเรื่องตัวโกนขมายปกกายยอมมาเรียนพอไอ้พวกยังช่างจังเอาในสากลมารับเนี่ยแกได้ยุโรปเกียนยูเนียนหรือยุโรปเกียนพาร์ลมันเนี่ยเพื่อโดยที่เนี่ยตัวในสัตว์ขมายกราวมาเรียนนะเรื่องต่อระเทียดคือท่าปัญหาแดงหนักควักในกรรมเชียกราวได้สาจิตกิมีตรงกาทุสไรทนำปูบาดในสไรตักสติจิตปูไปชื่อพ้องให้จงกาเธอจงกาตั้มสีชนุบักตั้มเกียนควักในคลาควักต่างครูซะควักในคือท่าอัพเมียนการที่ถือสายของอันนั้นเอาเกียร์ไปปิดนัดมือสายเชื่อเรื่องเรื่องฉลาดในพวกช่างเทือกสกามเพียบปัญไตเทือนั่งคือเอาสมาชิกเมียนประคายที่และบองเปลือยบริเวณเทือกกาเซ็นจะช่วยมาให้กลายเป็นนังเทียบคือท่าประชาชนรัตนาบาลในมณฑลที่กรุงออกแลนด์ในประเทศนิวซีแลนด์ต่อเตะตรงสังคมขมาที่ให้ได้บางยังจับดามจมรอยในเรื่องนั้นออสเตรเลียหนึ่งประเทศนิวเวอร์ซิลองไปปลุยชั่งนี่นั่งประชุมกายท่าสันบาตกัมพูในสมาคมประเทศอาเซียนอย่างดอกประเทศในติกรงมันนี่ละประเทศฟิลิปปินส์จำง่ายปีประเทศออสเตรเลียนั่งนูเวซาลองตัวฟิลิปปินส์ไปเจ็ดเหมือนเต้นชิคปะฮ์มาเมาปีเมาเนี่ยอาเดซาขมายคาร์มยังรู้ในประเทศออสเตรเลียนิวซีแลนด์ในเยอเปซาอังเลได้เดชนะวิสบูลจีจีงชิคปะฮ์ปีอเมริกาตัวออกลุยชราเดชนะปุ๊บเชื่อมตัวบังฮัตบังเรียนปุ๊บนั่งจังดอกตัวกูเปิร์นเนี่ยเอาใจระเบียบแกะตองพลการตู้จากการลับบีจะต้องจมูกเราทาบางทีตัวประชุมในที่กรงเหมือนนี่แหละชั่งน้ำเต้ยช่วงตอนประชุมในประเทศอิสติมอร์เรื่องด้วยคะแนนช่างปานจูบได้เงาชิปสตาฟในการไล่บอลยูโรนไตรในประเทศอิสติมอร์ได้กิจกรรมไอเกเร
គេតស៊ូពីខ្មែរក្រមទៅបានឯករាជ្យប្រហែលឆ្នាំមុន10ឆ្នាំមុនបាទយើងចូលយឺតបន្តិចបាទខ្ញុំជួបគេនិយាយប្រាប់គេគេចាក់អារម្មណ៍យើងខ្លាំងណាស់ប្រទេសអ៊ីស្ទីម័រក្បែរឥណ្ឌូនេស៊ីលើកនេះយើងបញ្ជូននេះយើងទៅប្រទេសហ្វីលីពីនប្រជុំអាស៊ានមិនមែនជួបនឹងរដ្ឋាភិបាលនឹងទេប៉ុន្តែគេមានប្រជុំពីរឿងបញ្ហាជនជាតិដើមនឹងគេត្រូវគេរំលោភសិទ្ធិអានោះជាកិច្ចការត្រូវធ្វើច្រើនណាស់ហើយកិច្ចការត្រូវការអ្នកមានសមត្ថភាពគឺយុវជនកូនខ្មែរខ្មែរក្រមកូនខ្មែរយើងក៏យើងវិលស្វាគមន៍ឲ្យចូលមកជួយដែរបាទទៅរៀនការទូតហើយទៅមិនមែនទៅដលងមូលជាងទេគឺថាយើងខ្ញុំបានតែតាក់ទងនៅមហាវិទ្យាល័យមួយនៅទីក្រុងស៊ីដនីគេហៅថា the school of diplomacy training program ថានៅនៅ University of New South Wales នៅស៊ីដនីពួកយើងខ្ញុំបានទៅជួបឆ្នាំទៅ Dr. Cooper ជាទីប្រឹក្សាហ្នឹងគាត់បានតាក់ទងនៅមហាវិទ្យាល័យហ្នឹងគេនឹងបើកបង្រៀនគេហៅថាថ្នាក់ដែលរៀនឆាប់ខាង diplomacy ហ្នឹងសម្រាប់បង្រៀនខ្មែរក្រៅខ្ញុំថ្នាក់ហ្នឹងបើគេបង្រៀនជនជាតិបរទេសគេចូលលុយច្រើនណាស់គេឲ្យយើងចេញបាត់ថ្លៃបាយទឹកឲ្យគ្នាញ៉ាំទៅបាទសម្រាប់ឲ្យគ្នាចេះដើរទៅតាក់ទងអង្គការសហជីវិតទៅជួបរដ្ឋាភិបាលអូស្ត្រាលីបើមានកូនខ្មែរនៅបារាំងទៅរៀនក៏បានដែរហើយទៅឡប់ប៊ីគេហ្នឹងគេបង្រៀនតំពាំងស្នងឫស្សីទៅឆ្នាំនេះទៅសាលឬឲ្យគេជួយបង្រៀនតាមទៀតកិច្ចការតាមមុខទៀតលោកថាច់វៀននៅលោកត្រាន់យ៉ាប់នឹងត្រូវទៅប្រជុំជាមួយនឹងអង្គការ GPO គេហៅ UNPO General Assembly meeting នៅ Edinburgh នៅ Scotland នៅប្រទេសអង់គ្លេសនៅ United Kingdom ណាសត្វរឿងនៃគេទទួលស្គាល់យើងបាទទៅប្រជុំនឹងបាទខ្ញុំរវល់ពេកមិនអាចដើរគ្រប់កន្លែងបានលើកនេះយើងមិនអាចធ្វើឲ្យតំណែងឯងទេគ្នាយើងនឹងអាចជួយអីជួយគ្នាទាំងអស់ធ្វើស្រែប្រវត្តិឲ្យជួយមកចាស់ទាំងអស់គ្នាយកយុវជនទៅតាមហើយមានរឿងរកគេច្រើនទៀតដោយសារពេលវេលាគេឲ្យខ្ញុំ15នាទីខ្ញុំសូមជម្រាបថាគោលការណ៍ទៅមុខច្រើនណាស់ប៉ុន្តែយ៉ាងហោចណាស់ក្នុងរយៈពេល1ខែនេះយើងធ្វើការបានកំពុះធំតើខ្ញុំត្រូវកាយខ្លះពីបងប្អូនខ្ញុំជឿថាចានមករាវមានតង្កិចគ្នាវាមិនណែស្រួលទេដូច្នេះហើយបើមានការឆ្លាប់យងតណ្ណាសូមមេត្តាអធិស្ឋានពេលទុកគឺថាសាមគ្គីគ្នាដើម្បីជួយសង្គមរបស់គ្នារដ្ឋាភិបាលយួនណាគេសប្បាយចិត្តណាស់បើឃើញយើងបាច់បាក់គ្នាដូច្នេះសូមជួយគ្នាផងបានខ្មែរក្រោមរស់កម្ពុជាក៏រស់ដែរគេព្រួយខ្មែរក្រោមកម្ពុជាក្រោមទៅជាទំនប់ទី1របាំងទី1ទុកកំឲ្យយួនចូលស្រុកខ្មែរដោយសារកម្ពុជាក្រោមពលិចលងចឹងហើយបានក៏ពើយួនទៅចូលទៅស៊ីខ្មែរដល់អង្គរវត្តបើសិនជាកម្ពុជាក្រោមរឹងតឹងប្រហែលជាយួនមិនអាចឆ្លងចូលដល់កម្ពុជាបានដូច្នេះជាភារកិច្ចនិងជាកាតព្វកិច្ចរបស់បងប្អូនខ្មែរគ្រប់និន្នាការទាំងអស់ទាំងគណៈបក្សសង្គ្រោះជាតិគណៈបក្សប្រជាជនគណៈបក្សហ្វុនស្ពេគណៈបក្សណាក៏ដោយនៅតែឈ្មោះខ្មែរដូចនេះទេសូមមេត្តាជួយបងប្អូនខ្មែរក្រោមផងមុខព្រួយរបស់យើងមិនមែនកម្ពុជាទេដីដែលយើងបាត់ទៅលើប្រទេសយួនចំនួនស្ដាច់បើដែរឆ្នាំ1949មិនមែនបាត់ទៅលើស្រុកខ្មែរទេដូច្នេះមុខព្រួយយើងគឺបែរទៅកម្ពុជាក្រោមសម្រាប់ទាមទារសិទ្ធិសេរីភាពក្នុងពេលឥឡូវនេះគេអនុញ្ញាតទៅណាឲ្យខ្មែរក្រោមឬទៅមុខទៀតទៅតាមស្ថានភាពអន្តរជាតិរួចឲ្យដូច្នេះហើយបើបងប្អូនជួយកម្ពុជាក្រោមដូចធ្វើបុណ្យកតញ្ញាឲ្យខ្មែរនៅកម្ពុជាចឹងបាទពីព្រួយមិនវាបានសុខទាំងអស់គ្នាព្រោះខ្ញុំជារបាំងទី1បាទចំពោះបងប្អូនខ្មែរនិងខ្មែរក្រោមទាំងអស់បើមិនមានលទ្ធភាពទៅជួយទេខ្ញុំលះបង់ full time ទៅជួយធ្វើការគ្នាខ្ញុំនេះមិនចាំបាច់ទៅទាំងអស់គ្នាព្រោះយើងមានភារកិច្ចចិញ្ចឹមគ្រួសារយើងច្រើនណាស់ជួយជាលុយកាក់បើសិនជាមានតិចតួចមកកាក់ផ្សេងប្រមូលមកព្រោះយើងខ្វះកាក់លុយកាក់គ្មានជំនួយពីណាមកសិនតែបានពីញាតិជាបងប្អូនទី2បើមានកូនចៅអាចជួយមកជួយតាមផ្លូវធនធានគេហៅ human resource ទៅការពូក្បាលច្រើនណាស់ធ្វើកောင်ធ្វើកង់ធ្វើត្រង់ធ្វើកម្មបងប្អូនពីការមិនចេះអីត្រូវការទាំងអស់ជួយទាំងអស់ដើម្បីជាតិហើយជាទីបំផុតខ្ញុំសូមថ្លែងអំណរគុណជាជ្រៅចំពោះបិទ្ធភ័ក្របរទេស I would like to take this opportunity to thank my friends and probably the Dutch friend UNTO representative Miss Alicia Viroris. Sorry, I really appreciate your presence here. It's an honor for us here. And Miss Madame Monique, I heard that a lot about you, that you teaching French to Khmer Krom Buddhist monk here. I appreciate that. I appreciate you, and I ask my Buddhist monk here to learn French more. Je peux parler français un petit peu. And
to my other foreign friend who I cannot communicate directly in English because of the time limit for 50 minutes. I appreciate all you for supporting our town hall meeting here. I thank you for your warm hospitality. តតនេះសូមលោកអ្នកស្ដាប់សន្ទរកថាតំណាងស្ត្រីខ្មែរក្រមនៅអឺរ៉ុបដែលបានអានដោយអ្នកស្រីតាតពៅរចនាដែលមានខ្លឹមសារដើមទាំងស្រុងដូចតទៅសូមក្រាបថ្វាយបង្គំចំពោះព្រះសង្ឃគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពចំពោះថ្នាក់ដឹកនាំសមាជិកានិងភ្ញៀវកិត្តិយសទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះជាទីគោរពរាប់អានថ្ងៃនេះជាខួបទី68ឆ្នាំដែលបារាំងបានកាត់ទឹកដីខ្មែរកម្ពុជាក្រោមឲ្យទៅវៀតណាមបន្តធ្វើអាណានិគមលើប្រជាពលរដ្ឋខ្មែរក្រោមថ្ងៃនេះកាលពី68ឆ្នាំមុននៅថ្ងៃទី4ខែមិថុនាឆ្នាំ1949ប្រធានាធិបតីបារាំងឈ្មោះវ៉ាងសុងអូរីយ៉ូលបានសម្រេចសេចក្តីប្រកាសច្បាប់លេខ49733ប្រកល់ដែនដីកាសខ្មែរកម្ពុជាក្រោមឬកូសាំងស៊ីនភាគខាងត្បូងវៀតណាមសពថ្ងៃឲ្យទៅរត់ជារត់ចំណុះវៀតណាមយើងមកជួបជុំគ្នានៅថ្ងៃនេះដើម្បីសម្ដែងនៅការឈឺចាប់និងសោកស្ដាយចំពោះការបាត់បង់ទឹកដីខ្មែរមួយភាគធំនៅប្រទេសវៀតណាមទាំងអយុត្តិធម៌68ឆ្នាំនៅក្រោមនឹមអាណានិគមយួនប្រជាជាតិខ្មែរក្រោមប្រឈមនឹងការធ្វើទុកបុកម្នេញនិងរំលោភសិទ្ធិមនុស្សយ៉ាងព្រៃផ្សៃពីសំណាក់រដ្ឋាភិបាលយួនក្នុងនោះមានការចាប់ព្រះសង្ឃនិងបញ្ញវន្តខ្មែរក្រោមដាក់គុកការរំលាយវប្បធម៌ខ្មែរការបំភ្លៃប្រវត្តិសាស្ត្រដែនដីខ្មែរក្រោមការរើសអើងពូជសាសន៍និងការគំរាមកំហែងជាដើមទង្វើទាំងនេះបានធ្វើឲ្យស្ត្រីខ្មែរក្រោមក្លាយទៅជាជនមិនចេះអក្សរសាសខ្មែរជាអក្សរជាតិរបស់ខ្លួនដោយសារមិនមានសាលារៀនខ្មែរនៅតាមភូមិស្រុក68ឆ្នាំនៅក្រោមនឹមអាណានិគមយួនទោះបីខ្មែរក្រោមប្រឈមនឹងការរំលាយវប្បធម៌ពូជសាសន៍ពីរដ្ឋាភិបាលយួនយ៉ាងណាក៏ដោយតែពួកគាត់នៅតែរក្សាជាតិសាសនានិងវប្បធម៌ឲ្យបានគង់វង្សរហូតមកដល់សព្វថ្ងៃសម័យនេះពិភពលោកយកចិត្តទុកដាក់លើបញ្ហាសិទ្ធិមនុស្សនិងសិទ្ធិជនជាតិដើមជាចម្បងដែលយោងទៅតាមចក្រនយោបាយពិភពលោកសហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើការតស៊ូដោយសន្តិវិធីនិងអហិង្សាលើឆាកអន្តរជាតិបានធ្វើឲ្យអង្គការសហប្រជាជាតិទទួលស្គាល់ខ្មែរក្រោមជាជនជាតិដើមនិងកំពុងតែបន្តជំរុញឲ្យរដ្ឋាភិបាលអាណានិគមយួនទទួលស្គាល់ខ្មែរក្រោមជាជនជាតិដើមផងដែរពីមុនស្ត្រីខ្មែរក្រោមនៅតែជុំចង្ក្រានតែពេលនេះក្នុងនាមស្ត្រីខ្មែរក្រោមនៅអឺរ៉ុបមានមោទនភាពយ៉ាងខ្លាំងដោយបានឃើញវត្តមានស្ត្រីខ្មែរក្រោមនៅក្រៅប្រទេសមានសមត្ថភាពយ៉ាងខ្លាំងក្នុងនោះមានអ្នកស្រីគៀងសុធីជាប្រធានគណៈកម្មការយុវជននៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានដឹកនាំក្រុមយុវជនចូលរួមប្រជុំនិងថ្លែងការណ៍ក្នុងការិយាល័យអង្គការសហប្រជាជាតិជារៀងរាល់ឆ្នាំដើម្បីទាមទារសិទ្ធិជូនពលរដ្ឋខ្មែរក្រោមនៅក្នុងស្រុកទោះបីយើងនៅក្រោមនឹមអាណានិគមយួនអស់68ឆ្នាំក៏ពិតមែនតែក្តីសង្ឃឹមរបស់យើងនៅតែមានជាដរាបដោយយើងខ្ញុំមើលឃើញថាកិច្ចការរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅតែបន្តទៅមុខបុព្វហេតុនៃការតស៊ូរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅតែមានជានិច្ចរហូតដល់ពលរដ្ឋខ្មែរក្រោមក្នុងស្រុកបានទទួលសិទ្ធិសម្រេចវាសនារបស់ខ្លួនដោយខ្លួនឯងយើងខ្ញុំសូមសម្ដែងនូវការគាំទ្រយ៉ាងពេញទំហឹងចំពោះគណៈកម្មការនាយកសហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានលោកថាច់វៀនជាអធិបតីនិងលោកប្រាក់សេរីវុឌ្ឍជានាយកប្រតិបត្តិជាដើមដែលតែងតែអត់ធ្មត់លះបង់តស៊ូជាច្រើនឆ្នាំមកហើយដោយពួកគាត់តម្កល់ផលប្រយោជន៍រួមនៃសហព័ន្ធខ្មែរកម្ពុជាក្រោមជាធំហើយខិតខំបណ្ដុះយុវជនសម្រាប់បន្តវេនថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមចំនួនក្រោយដើម្បីបានសម្រេចគោលដៅដែលសហព័ន្ធខ្មែរកម្ពុជាក្រោមចង់បានសូមប្រគេននិងជូនពរថ្នាក់ដឹកនាំសមាជិកសមាជិកានិងសហព័ន្ធខ្មែរកម្ពុជាក្រោម
Prom tech new get you them off, Damien Waterman Nutini, Banchu Tasik, they sock, Jamran, Krop Beverly, Nung Mean Panyach Levy, Twerka Tosu, the Muktit, dumped by Nom Mokno, Subterra Pip Jut at Thor, Nung Subsum Right with Snap Talk Loon, Dark Loon Ain, June Prejit Kumai, Campuchi Kram Roboyung, Nong Pay Chap Chap Tang Mokni, Som, Okon, Nung Okrekun. យើងខ្ញុំនឹងចាប់ផ្សាយនៅសន្ត្រកថារបស់ថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមដែលបានថ្លែងនៅក្នុងពិធីខួប68ឆ្នាំនៃទិវាបួនមិថុនាដែលបានប្រារព្ធដោយសហព័ន្ធខ្មែរកម្ពុជាក្រោមនៅតំបន់ផ្សេងៗទៀតនៅក្នុងកម្មវិធីផ្សាយលើកក្រោយសូមអរគុណនិងអរព្រះគុណ ប្រដាច់ប្រគុណលោកអ្នកនាងកំពុងតែស្ដាប់វិទ្យុសំឡេងកម្ពុជាក្រមផ្សាយចេញពីទឹកដីសហរដ្ឋអាមេរិកវិទ្យុសំឡេងកម្ពុជាក្រមជាសំឡេងតំណាងប្រជាជាតិខ្មែរក្រមដែលមិនមានសំឡេងកំពុងតែរស់នៅក្រមនឹមអាណានិគមយួននៅដែនដីកម្ពុជាក្រមសព្វថ្ងៃ ក្រៅពីស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំលោកអ្នកអាចអានអត្ថបទមើលរូបភាពនិងទស្សនាវីដេអូឃ្លីបតាមរយៈគេហទំព័រវិទ្យុសំឡេងកម្ពុជាក្រមដែលមានអាសយដ្ឋាន www.vokk.net ក្រៅពីនេះលោកអ្នកអាចចុចឡាយនៅលើទំព័រ Facebook តទៅនេះសូមលោកអ្នកស្ដាប់នៅប្រវត្តិសង្ខេបអំពីដែនដីកម្ពុជាក្រោមនិងការបាត់បង់ដែនដីកម្ពុជាក្រោមដែលបានអានដោយនាងថាត់មេត្តាសហការីវិសុទ្ធសំឡេងកម្ពុជាក្រោមដោយតទៅប្រវត្តិសង្ខេបនៃដែនដីកម្ពុជាក្រោមកម្ពុជាក្រោមឬកូសាំងស៊ីនជាអតីតដែនដីខ្មែរមួយភាគនៃប្រទេសកម្ពុជាត្រូវអាណានិគមនិយមបារាំងកាត់ទៅឲ្យយួនបន្តធ្វើអាណានិគមនៅក្នុងឆ្នាំ 1967 គីឡូម៉ែត្រការ៉េពីយប់ខាងលិចឈៀងខាងជើងជាប់នឹងប្រទេសកម្ពុជាអេសានខាងជើងឈៀងខាងត្បូងជាប់នឹងអតីតនគរចម្ប៉ាភាគកណ្ដាលវៀតណាមខាងត្បូងជាប់នឹងសមុទ្រចិននិងនិរតីខាងត្បូងឈៀងខាងលិចជាប់នឹងឈូងសមុទ្រសៀម កម្ពុជាក្រោមមាន21ខេត្តក្រុងនិងកោះធំៗចំនួន2គឺកោះត្រល់និងកោះត្រឡាចព្រៃនគរជាទីក្រុងដ៏សំខាន់និងជាទីប្រជុំកិច្ចការនៃរដ្ឋការធំនិងជាអតីតកំពង់ផែពាណិជ្ជកម្មដ៏សំខាន់នៃអាណាចក្រខ្មែរមុនពេលជនជាតិយួនភៀសខ្លួនមករស់នៅក្នុងអំឡុងសតវត្សរ៍ទី17 ដោយសារប្រជាជាតិខ្មែរក្រោមជាអ្នកគោរពពុទ្ធសាសនាថេរវាទទើបមានវត្តអារាមជាង 500 វត្តក្នុងនោះវត្តសម្បូររាំងសី បានកសាងឡើងក្នុងពុទ្ធសករាជ 916 គ្រិស្តសករាជ 373 បើគិតមកដល់ឆ្នាំ 2017 វត្តនេះមានអាយុកាល 1644 ឆ្នាំហើយបើយោងតាមឆ្នាំកសាងវត្តសម្បូររាំងសីនិងតាមឯកសារប្រវត្តិសាស្ត្រយួនបានចារថាស្ដេចត្រកូលខ្វៀងរបស់យួនបានចូលមកកាន់កាប់ទឹកដីព្រៃនគរនៅចុងសតវត្សទី 17 នាឆ្នាំ 1698 ឃើញថាជនជាតិយួនបានចូលមកវាទីដែនដីកម្ពុជាក្រោមក្រោយខ្មែរក្រោមកសាងវត្តសម្បូររាំងសី 1316 ឆ្នាំយោងតាមស្ថិតិរបស់រដ្ឋាភិបាលយួនដែលបានចេញនៅឆ្នាំ 2011 កម្ពុជាក្រោមមានពលរដ្ឋចម្រុះជាតិសាសន៍ទាំង 3 គឺខ្មែរក្រោមយួននិងចិនសរុបទាំងអស់ចំនួន 32,221,700នាក់ បើយោងតាម UNPO ខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមមាន 8,240,000នាក់ បន្ទាប់ពីភាពរុងរឿងនៃមហានគរខ្មែរចាប់ពីសតវត្សទី 9 ដល់ទី 13 បានដួលរលំទឹកដីខ្មែរត្រូវបរទេសឈ្លានពានយកបន្តិចម្ដងៗ
ចាប់ពីឆ្នាំ1600មកប្រទេសកម្បូជាត្រូវប្រឈមនឹងការឈ្លានពានពីបរទេសជិតខាងទាំងពីរគឺសៀមនិងយួនដោយបានឃើញប្រទេសជាតិប្រឈមនឹងគ្រោះមហន្តរាយពីការឈ្លានពាននេះព្រះបាទអង្គឌួងព្រះអង្គបានផ្ញើសារទៅអធិរាជបារាំងណាប៉ូឡេអុងទី3អំពីវនាលសូមនៅកិច្ចអន្តរាគមន៍នៅឆ្នាំ1818បារាំងបានចូលមកដល់ឥណ្ឌូចិន ហើយបានច្បាំងដណ្ដើមយកទឹកដីទាំងបីភាគនៅក្នុងប្រទេសវៀតណាមនៅឆ្នាំ1787នៅឆ្នាំ1787បានដីកម្ពុជាក្រោមឬកូសាំងស៊ីនត្រូវបានបារាំងភ្ជាប់ចូលក្នុងសហភាពឥណ្ឌូចិនអស់ស្ថិតនៅក្រោមអាណានិគមបារាំងក្នុងចំណោមរដ្ឋ4ផ្សេងទៀតគឺកម្ពុជាឡាវតុងកឹងវៀតណាមខាងជើងនិងអាណាម ໄວ້ຖ້າບັດແຕ່ត្រូវສະຖິດໃນក្រោមອຳນາດອານານິຄົມບາຣັງກໍປន្តែໃນມີຕົມລົງជាប្រទេសនិងមានອຳນາດນະໂຍບາຍដាច់ពីບາຣັງໂດຍຕໍ່ໄປກໍສັງສິນត្រូវបានບາຣັງກັດຍົກមកធ្វើជាອານານຄາດຂອງຄົນຕ່າງສ້າງໂດຍມີລັກຄະນະຕິກະជាດັນໃດບາຣັງໃນນີ້ສະຫມົດກໍສັງສິນພ້ອມជាຕຶກໃດຂອງນະກໍຄ້າຍກໍປន្តែត្រូវນະກໍອານາມໂຈມមកກັນກັບ នឹងកាត់យកទៅធ្វើជាទឹកដីរបស់ខ្លួនចាប់ពីក្នុងអំឡុងសតវត្សរ៍ទី12មុននឹងត្រូវបារាំងច្បាំងដណ្ដើមយកមកកាន់កាប់នៅឆ្នាំ1867នៅឆ្នាំ1864នៅក្រោយពេលដែលព្រះបាទនរោត្តមត្រមដាក់កម្ពុជាអស្ថិតក្រោមអាណាព្យាបាលបារាំងនោះលោកសេហ្គលដឺឡាហ្គង់ជេទេសាភិបាលបារាំងនៅកូសាំងស៊ីន ធ្លាប់បានសន្យាថានឹងជួយកម្ពុជាឲ្យយកមកវិញនៅទឹកដីដែលបាត់បង់នៅប្រទេសជិតខាងក៏ប៉ុន្តែពាក្យសន្យានេះបារាំងបានធ្វើតែចំពោះទឹកដីដែលខ្មែរបាត់បង់ទៅសៀមតែប៉ុណ្ណោះចំពោះទឹកដីកម្ពុជាក្រោមវិញបន្ទាប់ពីបានដណ្ដើមពីយួនមកកាន់កាប់ជាកម្មសិទ្ធិតខ្លួនអស់រយៈពេល76ឆ្នាំមកបារាំងស្រាប់តែបានប្រគល់ទៅឲ្យយួនវិញនៅឆ្នាំ1949ដោយមិនកាត់មកឲ្យខ្មែរដែលជាម្ចាស់ដើមនោះទេ ខាងក្រោមនេះជាខ្លឹមសារដើមនៃសេចក្តីប្រកាសច្បាប់លេខ49 7ចុះថ្ងៃទី4ខែមិថុនាឆ្នាំ1949ដោយប្រធានាធិបតីបារាំងឈ្មោះវ៉ាន់សាំងអូរីយ៉ូក្នុងការកាត់ដែនដីកម្ពុជាក្រោមឲ្យទៅជារដ្ឋចំណុះវៀតណាមយោងតាមមតិពីរដ្ឋសភានៃសហភាពបារាំងសេស រដ្ឋសភានិងក្រុមប្រឹក្សានៃសាធារណរដ្ឋបារាំងបានសម្រេចហើយអនុម័តដោយរដ្ឋសភានៃសាធារណរដ្ឋបារាំងប្រធានាធិបតីនៃសាធារណរដ្ឋប្រកាសច្បាប់ដូចតទៅនេះមាត្រា1ក្នុងក្របខណ្ឌមាត្រា60នៃសាធារណរដ្ឋបារាំងសេសនិងតាមមតិរបស់សភាកូសាំងស៊ីននាសម័យប្រជុំថ្ងៃទី 23ខែមេសាឆ្នាំ1949លក្ខន្តិកៈ ទឹកដីកូសាំងស៊ីនត្រូវបានកែប្រែតាមមាត្រាដូចខាងក្រោមមាត្រា 2ទឹកដីកូសាំងស៊ីនត្រូវបានតបភ្ជាប់ទៅជារដ្ឋចំណុះរបស់យួនយោងតាមសេចក្តីប្រកាសរួមចុះថ្ងៃទី 5ខែមិថុនាឆ្នាំ1948និងសេចក្តីប្រកាសរបស់រដ្ឋាភិបាលបារាំងចុះថ្ងៃទី 19ខែសីហាឆ្នាំ1949ទឹកដីកូសាំងស៊ីនឈប់ស្ថិតនៅក្នុងលក្ខន្តិកៈជាទឹកដីឯនីសមុទ្ររបស់បារាំងទៀតហើយមាត្រា 3 ក្នុងករណីដែលលក្ខន្តិកៈសុខយួនត្រូវកែប្រែលក្ខន្តិកៈកូសាំងស៊ីនត្រូវចាត់ទុកជាកម្មវត្ថុនៃការសម្រេចចិត្តរបស់សភាខាងលើដោយបានចែងនៅក្នុងមាត្រា 75 នៃរដ្ឋធម្មនុញ្ញចំពុក8នៃសភាបារាំងសេសច្បាប់នេះនឹងត្រូវបានអនុវត្តដោយជាច្បាប់រដ្ឋធ្វើនៅទូលូថ្ងៃទី 4ខែមិថុនាឆ្នាំ1949ហត្ថលេខាវ៉ាន់សាំងអូរីយ៉ូ ប្រធានាធិបតីហត្ថលេខាហងរីគឿយនាយករដ្ឋមន្ត្រីហត្ថលេខាប៉ូលកូសផ្លរ៉េរដ្ឋមន្ត្រីទឹកដីបារាំងអានីសមុទ្រក្រោយពីបារាំងបានប្រកាសសេចក្តីប្រកាសច្បាប់នេះប្រជាជាតិខ្មែរក្រោមវ៉ាលៀនណែបានក្លាយទៅជាជនជាតិភាគតិចនៅលើដែនដីកំណើតរបស់ខ្លួនក្រោមនឹមត្រួតត្រារបស់បរទេសយួនរហូតមកដល់សព្វថ្ងៃ ពេលនោះទឹកដីកម្ពុជាក្រោមដែលធ្លាប់ត្រូវបារាំងប្តូរឈ្មោះទៅជាកូសាំងស៊ីននិងធ្វើអាណានិគមជិត100ឆ្នាំត្រូវយួនបន្តធ្វើអាណានិគមជំនួសវិញ
Một xa mây bà răng cho thơ à nà nì cung nơi lơ tật đầy Campuchia Krom, nâng nơi bê đại dương bằng tọt thơ à nà nì cung thơ mây lơ đàn đầy Campuchia Krom, bà chì chịt Khmer Krom, tàn tài cọc lăng bà chàng nâng ca chì liên biên lệp tật đầy Campuchia Krom, bì xâm nạ chung chịt dương chịt bằng tòa bằng tọt. Nông nốt miền chà là nà tò xú rồi bọ ọc nhà sơn cối, chà quái sơ rọc bà trọc bèng nơi chân nàm mùi bòm bà bài rồi xài sạch mùi. Nơi mô hà tốp nâng chồng bà lắng nơi chân nằm 1824 nâng cho là nà rợ bò bông bông bì nẹ chmù xe nà tía nâng xe nà môn nơi chân nằm 1824 nơi sợ rộng ông bù dìa nông khạch kháng chị đảm nơi nông ca to su tiếng ní ọc nhà sơn cùi bàn lẹ bông chi vất ao dùn cắt cơ bà chị thân ố ao bà chị chết khmai kram để xa bộ tờ sạch nà thề viết nâng bà thuộc khmai ở bàn cùng vũng ở hốt đó sập ngày. Tụi bây rộng ca chuyên biên rùm lê bụi sạc khmai bị bỏ tế dũng, ca nơi krom nằm à nà nì cùng bà răng chật mùi rồi chân em. Nâng bàn to nơi krom nằm à nà nì cùng dũng ở học sập rằm bầy chân em. Giang nà có đói, khmai krom nơi ta rẽ xa chết khmai, nâng bộ tờ sạc nè mình ao sáp dồn lời. Đói xa dũng vừa tục bộ mà nình, bà chì chết khmai krom chì chán, bàn phía khluôn chanh mộc krai bà tế. Hỏi bàn rụt rùm khía, tu tiên bụi phục lốt. Mong ca chia sở hạ bọn khmai Campuchia Krom nơi chân năm 1964 hai ban ông ca bà chi chết nâng bà chi chân khmer UNPO tờ tu squa chia sở mạch chức nơi chân năm 2001 nâng bàn tuộc mốc ban cho chia sở mạch chức về tì ca chân trái nơi ông ca sở hạ bà chi chết đây bì bánh hà chân chết đám UNPFII nơi chân năm 2004. Tạm rồi dẫn này, xã hạ bọn khmai Campuchia Krom bàn thơ vơ ai xã hạ cùng ổn rạ chiết của khmai Krom chìa nổ nè, nâng tật đáy Campuchia Krom nơi cần lại nà dàng chụp bạ. Sắp ngay, xã hạ bọn khmai Campuchia Krom công phóng tại thơ vơ ca to su đòi sẵn tệ vị thí nâng ạ hàng xá, nơi lơ chạy ổn rạ chiết đảm bày chùm rối nhau ai bà tệ Việt Nam, tờ tù xóa khmai Krom chìa chôn chiết đám. Xôm lục nét đập. Kịch xâm phía rồi viên lục sơn thái thốn chứa mùi nâng lục thạch xâm mì. Chỉ nẹ nguồn biết nơi xã hạ bọn khả mạng Campuchia Krom ông bì vị thi khuôn học sập rằm bầy chân nắm. Nên tỷ viên buôn mỹ thuật nát đại bàn bà rộp đòi xã hạ bọn khả mạng Campuchia Krom nơi ruột Washington State đại miền khlâm xa đôi tò tử. Bà bọn lục nạc xa đạp vô chiêu xâm lên Campuchia Krom chi tìm mệt rầy. Ngày này cứ chết ngay buôn mỹ thuật nát chân nắm bì bọn bà rộp bì cứ chết ngay đại cầm rộp khuôn học sập rằm bầy chân nắm. Nên cả cắt tức đây Campuchia Krom, robot Ananikum Barang, the Bokol Oi, Rathai Bajun, Krup Krong, Kmekrom, Honorable Pajavani, Hot Hani there, Kuchi, Kai, took Sok and the Kamor of Borat Mekrom, no to be Poplo, Banam Knea Prarup, Nutivia, Batbank Data Bakloon, Sakas, a Hapon, Kmek Campuchia Krom, Prajanarat, Washington, Ban Prarup, Dambayan Lip, Nick Dog Sok and the Kam, Neborat Mekrom, Hoykot Hani, Hakim Batan Taton, Minkat Yo, Doi. Ban lục thạch xâm mỹ, cơ nông niêm trên nét nằm biếc, cơ bác xã hạ bọn khmer Campuchia Krom, hơi cốt cả ban tiêu rùm cơ nông bị thi, anh ở nhà đọc nhầm bác thua ca xâm phía cốt, ông phi bệ tử cá, đèl xa khá xã hạ bọn khmer Campuchia Krom, nếu bàn bà rốc, đọc nhầm bác xùm, cơ rốc chùm riêng xua lục ông phi chùm ngái bạc. Bác chùm riêng xua lục xương phải khôn bạc. Bác thằng ngày ní cư chết ngay tì vi buôn mi thả ná, kê chìa bệ tử cá môi, bà bó tài xác xâm rạp bà rốc khmer Krom, hơi thằng ngày ní xa khá xã hạ bọn khmer Campuchia Krom, bàn bà rốc nô bị thi nì lãng, nô cơ lãng nà đấy bạc. ជាបឋមខ្ញុំប្រកាសថាខ្ញុំបាទសូមថ្វាយបង្គំចំពោះប្រទេសរ៉ាក្នុងក្រៅប្រទេសមួយលើទៀតសូមគោរពដល់បងប្អូនជនរួមជាតិជាទីស្នាថ្ងៃនេះសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំនៅរដ្ឋវ៉ាស៊ីនតោនបានប្រារព្ធធ្វើទិវារំលឹកខួប 68 ឆ្នាំនៃការបាត់បង់កម្ពុជាក្រម យើងនឹងប្រពន្ធទៅនៅវត្តចន្ទរង្សីខ្មែរកម្ពុជាក្រមនៅទីក្រុងតាកូម៉ាបាទបាទហើយរបៀបវារៈនៃការប្រារព្ភនៅពិធីបុណ្យនេះឡើងថាខាសហព័ន្ធនឹងបានចាត់ទៅជាលំដាប់នៃការប្រារព្ភនេះយ៉ាងណាខ្លះបាទបាទកម្មវិធីថ្ងៃបុណ្យនៃថ្ងៃនេះយើងឃើញថាខ្ញុំបានចូលរួមឃើញមានកម្មវិធីដូចតទៅទី1កម្មវិធីនឹងចាប់ដើមពីម៉ោង10:30នាទីព្រឹក កម្មវិធីទី 1 ហ្នឹងគឺកម្មវិធីសាសនកិច្ចមានរបបឧទ្ទិសជូនដល់ដួងវិញ្ញាណក្ខន្ធនៃព្រះវិរៈសម្ណៈវីរៈបុរសវីរៈនារីព្រមទាំងវីរៈខ្មែរទាំងអស់ដែលបានបុគ្គលិកកាយថ្វាយជីវិត
ដើម្បីបបផែជាតិមេត្តាភូមិសាសនាទី2ទៀតនាទីសមាទានសិលហើយប្រសងចម្រើននៅព្រះបរិត្តជាជាមង្គលជូនដល់សមាជិកសមាជិកាហើយបន្តនឹងទៀតលោកធូដាបាំងស្គូលឧទ្ទិសមេផលជូនដល់បព្វការីខាងយើងបាទបន្តពីនឹងទៀតគួរពីនឹងទៅយើងវេផតតាហាប្រគេនដល់ព្រះសង្ឃហើយយើងបានធ្វើពិធីសមាសការជាកិច្ចចុងក្រោយនឹងខាងសាសនកិច្ចហើយកម្មវិធីទី2គឺកម្មវិធីគោរពតុងជាតិគោរពដួងវិញ្ញាណខណ្ឌខ្មែរកម្ពុជាក្រោមកម្មវិធីទី3កម្មវិធីរបាំជូនពរទៅក្នុងពិធីបុណ្យរំលឹកខួបឆ្នាំ68ឆ្នាំហ្នឹងតកម្មវិធីទី4កម្មវិធីឧទ្ទិសនាមភ្ញៀវកិត្តិយសកម្មវិធីទី5កម្មវិធីសេចក្តីថ្លែងការណ៍របស់ប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមដោយលោកកាច់សុងកម្មវិធីទី6គឺកម្មវិធីចំណាប់អារម្មណ៍របស់អង្គការនានាដែលបានចូលមករួមក្នុងពិធីបុណ្យថ្ងៃនេះបាទបាទអរគុណណាស់ដែលលោកបានរៀបរាប់អំពីរបៀបពិរះនៃការប្រារព្ធនៅពិធីបុណ្យ4មិថុនានៅរដ្ឋវ៉ាស៊ីនតោននេះដូច្នេះខ្ញុំបាទក៏ចង់សូមសួរលោកថាតើថ្ងៃនេះអពរដ្ឋខ្មែរក្រមដែលបានចូលរួមជាមួយការចាត់តាំងរបស់សាខានេះមានចំនួនអាចច្រើនទៅទេបាទហើយប្រសងក៏បានប្រមាណអង្គហើយបាននិមន្តមកពីខាងណាដែរបាទបើតាមយើងពិនិត្យទៅខាងខ្មែរក្រមខ្មែរទូទៅទាំងអស់ដែលបានអញ្ជើញមកចូលរួមនៅក្នុងថ្ងៃបុណ្យថ្ងៃនេះយើងឃើញថាមានប្រហែលជាជាង100នាក់ហើយចំពោះប្រសងវិញឆ្នាំនេះយើងឃើញថាដល់យើងរូបក្នុងវត្តឃើញថាមានប្រសងចូលរួមអំពីវត្តផ្សេងទៀតក៏មានពីមកពីវត្តសាមគ្គីរតនារាមវត្តថ្មកម្ពុជាហ្នឹងហើយដល់វត្តទី2វត្តប្រជុំរាំងសីនៅទីក្រុងអូឡាំពីដល់ទី3ប្រសងព្រះអង្គដែលលោកនិមន្តមកអំពីបរិយាណាចក្រកម្ពុជាក៏បានចូលរួមជាមួយនឹងកម្មវិធីដែរដល់ទី4គឺប្រសងក្នុងវត្តចាំរាំងសីហ្នឹងយើងឃើញថាប្រសងសរុបទាំងអស់បាន7អង្គបាទចឹងក្នុងការប្រារព្ធនៅពិធីបុណ្យនេះឡើងតើលោកសង្កេតឃើញថាទឹកមុខហើយនិងប្រផាក់ដែលប្រសងនឹងបរតខ្មែរដែលបានចូលរួមជាមួយនៅក្នុងកម្មវិធីបាត់បង់ទឹកដីកម្ពុជាក្រោមនេះគាត់សម្ដែងនូវអាការៈនិងកាយវិការរបស់គាត់ចំពោះព្រឹត្តិការណ៍នេះយ៉ាងណាដែរបាទតាមការសង្កេតរបស់លោកបាទចាប់ផ្ដើមខ្ញុំទៅដល់វត្តហ្នឹងគឺថាចាប់ផ្ដើមពីម៉ោង9ខ្ញុំទៅដល់វត្តហើយយើងសង្កេតឃើញជាដំបូងហ្នឹងឃើញខាងសហការីដែលជាសមាជិកាសហព័ន្ធនៅប្រចាំរដ្ឋវ៉ាស៊ីនតោនហ្នឹងអស់លោកទាំងអស់ហ្នឹងគឺថាបានបង្ហាញមុខយ៉ាងទៀងទាត់ហើយធ្វើការយ៉ាងសកម្មជួយរៀបចំអំពីទីធ្លាកន្លែងចតឡានមួយចំនួនទៀតចែកគ្នារៀបក្នុងឧបដ្ឋាននៅសាលាដើម្បីរៀបចំធ្វើពិធីបុណ្យហើយមួយទៀតខាងផ្នែកនារីហ្នឹងឃើញបានរៀបមហោបមហាដើម្បីប្រគេនដល់ព្រះពុទ្ធសង្ឃបាទក្នុងហ្នឹងយើងឃើញថាទឹកមុខគាត់ទាំងអស់ទាំងបុរសទាំងស្ត្រីទាំងសមាជិកានៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋវ៉ាស៊ីនតោនព្រមទាំងអង្គការផ្សេងៗដែលមានអង្គការ KVD ខាងប្រចាំនៅប្រទេសជាតិកម្ពុជាខាងអង្គការពុទ្ធិកសមាគមខ្មែរនៅប្រចាំនៅទីក្រុងតាកូម៉ាព្រមទាំងអង្គការមួយចំនួនទៀតដែលបានមកចូលរួមជាមួយយើងឃើញថាកាត់បង្ហាញនៅទឹកមុខរីករាយហើយអបចាប់ដៃគ្នាយ៉ាងស្អិតល្មួតតបញ្ជាក់ថានេះជាទិវាមួយដែលយើងរំលឹកនៅប្រវត្តិសាស្ត្រដែលជួចចប់ដែលបារាំងបានបកលទឹកដីខ្មែរកម្ពុជាក្រោមឲ្យទៅរដ្ឋអំណាចបាវដាយដោយខុសច្បាប់ដោយបានជួយយើងដែលជាម្ចាស់ទឹកដីបាទបាទអញ្ចឹងតាមលោករបាយការណ៍អំញ្ញមិញថាក្នុងនោះក៏មានការផ្សេងសន្តរកថាបើកម្មវិធីដោយលោកប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំនៅវ៉ាស៊ីនតោនបន្តអំពីការផ្សេងសន្តរកថាបើកម្មវិធីបន់នេះលោកបានសង្កត់ធ្ងន់ចំណុចណាដែលធ្វើឲ្យលោកក្នុងនាមជាអនុណាមពាក្យរបស់សហព័ន្ធខ្មែរកម្ពុជាក្រមចាប់អារម្មណ៍ទៅលើខ្លឹមសារនៃការផ្សេងសន្តរកថារបស់គាត់បាទខ្លឹមសារនៃថ្ងៃ4មិថុនាដែលប្រធានសាខាប្រចាំរដ្ឋវ៉ាស៊ីនតោនលោកជួបមកផ្សាយក្នុងពិធីបុណ្យនាថ្ងៃនេះទី1លោកសង្កត់ធ្ងន់អំពីរដ្ឋាភិបាលបារាំងដែលបានបន្តឲ្យវៀតណាមនឹងបន្តធ្វើអាណានិគមទៅលើបងប្អូនខ្មែរក្រមយើងតែនិយាយរួមនៅលើដែនដីទឹកដីកម្ពុជាក្រមទី2លោកចង្ដាស់នៅស្មារតីខ្មែរទាំងអស់មិនថាខ្មែរក្រមខ្មែរកណ្ដាលខ្មែរលើទេ
ពេលលានេះគឺជាពេលលាមួយដែលយើងមិនអាចបែកគ្នាយើងគួរតែរួមរួមគ្នាដើម្បីជួយគ្នាទៅវិញទៅមកក្នុងការទៀមទារោគសិទ្ធិសេរីភាពឲ្យបងប្អូនខ្មែរកម្ពុជាក្រោមទី3ទៀតលោកនិយាយអំពីបញ្ហាដែលបងប្អូនយើងមួយចំនួនដែលនងនាមខ្មែរក្រោមដែរហើយប៉ុន្តែលោកមិនតាន់បានមានការចាប់អារម្មណ៍អំពីនានាការ ដែលសហព័ន្ធកម្មាធិការក្រមធ្វើទៀមទាអំពីសិទ្ធិសេរីភាពឲ្យបងប្អូនផ្នែកកម្មាធិការក្រមក៏ដូចជាប្រសងរាល់ព្រះអ្នកនៅទីក្នុងកម្មាធិការក្រមយើងដល់ទី6បាទលោកក្នុងនាមប្រធានសាខានៅរដ្ឋបាលសន្ទូននឹងលោកចង់ឃើញថ្ងៃណាមួយឲ្យបងប្អូនយើងចេះសាមគ្គីគ្នាហើយដើរចូលរកគ្នាដោយទឹកមុខយ៉ាងញញឹមញញឹមសង្ឃឹមថា នៅខាងក្រុងវ៉ាស៊ីនតោនយើងនឹងមានសមាជិកកាន់តែមួយឆ្នាំកាន់តែកើនឡើងមិនមានជាថាមួយឆ្នាំបានតែជាង30ឆ្នាំទេបាទលោកគុំគឹមថាថ្ងៃអនាគតខាងមុខនឹងក្រោយពីបន់នឹងហើយមានបងប្អូនយើងស្ម័គ្រចិត្តដើម្បីចុះឈ្មោះបំទៅទៅតាមលទ្ធភាពរបស់ខ្លួនដែលមានដល់ជាមួយនឹងសាខាសហព័ន្ធប្រចាំនៅរដ្ឋបាលសន្ទូនបាទលោកមានចាប់អារម្មណ៍ឬក៏ថា ជាគណិតរបស់សមាជិកឬក៏ថាបុគ្គលណាម៉ាណាក់ដែលឡើងថ្លែងសន្តរកថាចាប់អារម្មណ៍នៅក្នុងព្រឹត្តិការណ៍នេះដែលលោកឲ្យឈ្មោះថាគឺជាតំពាំងស្នងរិស័យឬក៏ថាជាគណិតស្នេហាជាតិនៅក្នុងការទៀមទាសិទ្ធិសេរីភាពជូនផ្នែកក្រមដែរទេបាទបាទក្នុងហ្នឹងយើងឃើញថាមានប្រចាំអធិការមកនិមន្តមកអំពីវត្តប្រជុំរាំងសីព្រានអង្គសុខាលោកមានចំណាប់អារម្មណ៍ក្នុងកម្មវិធីបន្ទុកដែរ ជាពិសេសលោកបានលើកឡើងអំពីប្រវត្តិសាស្ត្រផ្នែកកម្មវិជ្ជាក្រមមួយចំនួននិយាយអំពីភូមិសាស្ត្រទឹកដីផ្នែកកម្មវិជ្ជាក្រមមានវិសាលភាពប៉ុណ្ណាហើយទី2ទៀតលោកចង់ដាស់តឿននៅកលបត្តិតលិដាផ្នែកកម្មវិជ្ជាក្រមកុំឲ្យភ្លេចខ្លួនជាអ្នកណាហើយមកពីណាទី3ទៀតឲ្យយើងចេះបន្តវេនបាទបន្តវេនដើម្បីស្នងរៀមច្បងក៏ដូចជា តាអ៊ុំមីមីដែលយើងបានកំពុងធ្វើហើយនឹងធ្វើសប្តាហ៍នេះត្រៀមខ្លួនហើយទៅដើម្បីយើងនឹងចូលបន្តវេនអំពីគាត់ហើយក្នុងជាចុងក្រោយនឹងលោកគមេនអីទេមានតែប្រសិទ្ធពរឲ្យដល់សាខាថាពន់ក៏ដូចជាសហព័ន្ធផ្នែកកម្មវិធីក្រុងពិភពលោកដំណើរការឲ្យបានជោគជ័យជាស្ថាពរអ្វីដែលកំពុងតែធ្វើសប្តាហ៍នេះឲ្យបានទៀមទាដោយបំណងផងប្រាថ្នារបស់ដែលយើងកំពុងធ្វើសប្តាហ៍នេះ ហើយក្នុងហ្នឹងទៀតបន្ទាប់មកយើងឃើញមានខាងអង្គការ KVD KVD stand for Khmer Voice Democracy អញ្ចឹងទេក្នុងហ្នឹងកាត់បានមានតំណាងកាត់មួយមកចូលរួមជាមួយយើងកាត់ចង់ថ្លែងប្រាប់ថាទុកខ្មែរក្រោមខ្មែរកណ្ដាលថាទុកជាមួយគ្នាអត់មានខុសគ្នាទេខ្មែរណាក៏ដោយក៏ខ្មែរដូចគ្នា ដូច្នេះទេកុំអោយថាយើងបែងចែកខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលនឹងតាមប្រសាសន៍របស់គាត់ដែលចង់បញ្ជាក់ឲ្យបងប្អូនយើងខ្មែរកម្ពុជាក្រោមនៅក្នុងឱកាសនេះទី2ទៀតគាត់នឹងសូមឲ្យបងប្អូនខ្មែរកម្ពុជាក្រោមយើងនឹងជួយសម្លឹងមើលបងប្អូនខ្មែរកម្ពុជានឹងដូចជាបងប្អូននៅក្នុងមហាគ្រួសារតែមួយបាទបាទបន្តទៀតគាត់ ចង់ប្រាប់អំពីអ្វីខ្លះដែលទុកសោកបងប្អូននៅឯប្រទេសជាតិណាចាក់កម្ពុជាសប្តាហ៍នេះតើមានមហាទុកតំនឹងប៉ុណ្ណាខ្លះដោយសារអីបានខ្មែរយើងមកធ្លាក់ដល់កម្រិតហ្នឹងបាទថ្ងៃដល់ទី4គាត់នឹងសន្យាថាអ្វីក៏ដោយនឹងមានការណាក៏ដោយឲ្យតែបងប្អូនខ្មែរកម្ពុជាក្រមមានធ្វើកម្មវិធីអីនឹងចូលរួមពួកគាត់នឹងនាំគ្នាមកចូលរួមឲ្យអស់ពីសមត្ថភាពបាទបាទសំណួរដែលពាក់ព័ន្ធជាមួយព្រឹត្តិការណ៍ដែលបានចាត់ តាំងឡើងដោយសាខាសហព័ន្ធខ្មែរកម្ពុជាក្រមដូច្នេះខ្ញុំចង់សួរលោកបតលក្នុងនាមលោកជាអ្នកនាំពាក្យរបស់សហព័ន្ធខ្មែរកម្ពុជាក្រមលោកតូក្នុងនាមជាអ្នកតំណាងឲ្យសហព័ន្ធឬក៏ថាលោកក្នុងនាមជាសមាជិកដែលប្រចាំនៅរដ្ឋវ៉ាស៊ីនតោននេះដែរហើយគោលការណ៍របស់សហព័ន្ធដែលឃើញថាសាខានៅតាមបណ្ដារដ្ឋនានាដែលបានចាត់តាំងឡើងនេះតើសហព័ន្ធនឹងមានគំនិតយល់ឃើញយ៉ាងណាដែរចំពោះទង្វើនិងព្រឹត្តិការណ៍ដែលបណ្
ខ្ញុំមិនមែនជាកម្លាំងខ្ពស់ឬកម្លាំងទាបទេតែជានិច្ចកាលខ្ញុំដាក់ខ្លួនខ្ញុំថាខ្ញុំជាសមាជិកម្នាក់ដែលទីណាដែលខ្ញុំរស់នៅគឺខ្ញុំជាសមាជិកនៅកន្លែងហ្នឹង
ខ្ញុំបានចូលគ្រប់រដ្ឋនេការដែលសកម្មភាពសហព័ន្ធនៅខាងវ៉ាស៊ីនតោននេះធ្វើមិនដែលបាត់ខ្ញុំទេបាទដូចជាអង្គប្រជុំបាទដូចជាកម្មវិធីផ្សេងៗដែលកម្មវិធីធ្វើអីក្រៅពីប្រជុំប្រចាំឆ្នាំប្រចាំខែហ្នឹងហើយមានកម្មវិធីដូចជាធ្វើកម្មវិធីផ្សេងៗបនបាត់បងក្តីឆ្នាំវិជាក្រមបនជាចូលជាសមាជិកនៃអង្គការ UNPO ហើយនឹងក្រៅពីនឹងទីសកម្មភាពនេះដែរសួរសុខទុក្ខចាស់ចាស់ដែលគាត់មានវ័យចំណាស់គាត់មិនអាចទៅណាបានយើងទាំងអស់គ្នានឹងបានយកចិត្តទុកដាក់ទៅចូលរួមទៅដល់គេហតានសួរសុខទុក្ខគាត់ខ្ញុំបានចូលរួមជាមួយនឹងបងប្អូននៅវ៉ាសវ៉ាន់ស្តូននឹងថារលនានាការទាំងអស់អត់មានថាពេលណាដែលខ្ញុំអត់បានទៅទេនឹងចំពោះរូបខ្ញុំបាទចំពោះដែលខ្ញុំសម្លឹងមើលឃើញសប្ដាហ៍នេះខ្ញុំមិនបានដឹងថានៅក្រៅអំពីវ៉ាស៊ីនតោននឹងសាខាផ្សេងៗហ្នឹងមានសកម្មភាពយ៉ាងម៉េចខ្ញុំក្តាប់មិនទាន់បានខ្ញុំអត់បានដឹងទេប៉ុន្តែខ្ញុំដឹងសកម្មភាពនេះយើងឃើញថាវាប្រព្រឹត្តទៅអត់មានអីថាឲ្យវារាំងស្ទះអត់មានអីថាយើងទៅមិនរួចទេមួយឆ្នាំខ្ញុំពិនិត្យមើលឃើញឆ្នាំហើយសមាជិកបានតែ29នាក់ឆ្នាំនេះឡើងដល់35នាក់ឧកាលឡើងសមាជិកទីពីទៀតក្នុងហ្នឹងខ្ញុំមើលឃើញថាមានសភាប្រតិចារដែលលោកចៅរៀបប៉ុណ្ណឹងហើយលោកចៅសេរីលេខប៉ាណាយកហេរញ្ញវត្ថុសហព័ន្ធផ្នែកកម្ពុជាក្រមយើងហ្នឹងក៏លោកនៅវ៉ាស៊ីនតោនហ្នឹងតាំងពី3នាក់យើងខ្ញុំទាំងអស់គ្នានឹងបានជំរុញបាទជំរុញឲ្យបងប្អូនយើងនៅខាងវ៉ាស៊ីនតោននេះបាទធ្វើសកម្មភាពនឹងអត់មានអីជាបញ្ហានៅក្នុងកន្លែងនេះទេបាទឃើញសកម្មភាពនឹងល្អចុះសើជានិច្ចកាលសង្ឃឹមថាយើងមួយថ្ងៃកាន់តែឆ្ពោះទៅមុខអត់មាននៅនឹងម្ដុំឬក៏ថយក្រោយទេបាទបាទដោយសារពេលវេលាមានកំណត់ស្នេហ៍មានអ្វីជាការបន្ថែមខ្ញុំបាទសូមអញ្ជើញលោកបន្ថែមបាទជាចុងក្រោយនេះខ្ញុំបាទសូមថ្លែងអំណរគុណចំពោះបងប្អូនដែលជាសមាជិកាសាខាសហព័ន្ធនៅរដ្ឋវ៉ាស៊ីនតោនហើយក៏មួយលើទៀតសូមថ្លែងអំណរគុណចំពោះប្រសង់ដែលលោកបានយកបិទីទុកដាក់ហើយបាននិមន្តមកចូលរួមជាឧបត្ថម្ភគាំទ្រនៅទីវាលរំលឹកខួប68ឆ្នាំនៃការបាត់បង់កម្ពុជាក្រមក្រៅពីនឹងទៀតខ្ញុំសូមក៏ថ្លែងអំណរគុណដែរចំពោះបងប្អូនខ្មែរកណ្ដៅឯប្រទេសនៃកម្ពុជាហើយរស់នៅក្នុងទីក្រុងក្នុងរដ្ឋជាមួយគ្នាលោកបានប្រសាទស្រានក៏បានពីលឺសូត្រដំណឹងថាយើងខ្ញុំប្រព្រឹត្តនៅតាមវិធីហ្នឹងលោកនឹងមិនជួយមកចូលរួមមិនថាទីជាទីឆ្ងាយទេឃើញលោកយកឱកាសដ៏មានតម្លៃមកនិមន្តហើយនឹងបងប្អូនក៏បានអញ្ជើញមកចូលរួមយ៉ាងកុសកលហើយមិនតែប៉ុណ្ណោះមិនថាយកបច្ច័យមកចាប់ជាកុសលថែមទាំងយកមហោបាហាថ្ងៃហ្នឹងយើងឃើញថាបានបបោលហូតដល់សល់តែមែនទេឃើញណាមហោបនឹងបបោហើយសូមឲ្យបងប្អូននឹងជួយយកខ្ចប់មហោបនោះទៀតកុំចោលឃើញស្ដាយបាទដូច្នេះទាំងអស់នេះហើយទាំងលើទាំងអស់នេះយើងខ្ញុំសូមថ្លែងក្នុងនាមគណៈកម្មការចាត់តាំងរៀបចំការបន់ទៀននៅក្នុងឱកាសនេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រគុណម្ចាស់គ្រប់ព្រះអង្គក៏ដូចជាអស់លោកអស់អ្នកដែលបានជួយឧបត្ថម្ភគាំទ្រដល់ដើមកម្មវិធីរហូតដល់ចប់ហើយមួយលើទៀតខ្ញុំបាទក៏សូមប្រជាធិបតេយ្យបវរសួស្តីជូនដល់ប្រជាជននៅក្នុងនគរប្រទេសក៏ដូចជាបងប្អូនចំនួនទៀតយើងសូមឲ្យបានប្រកបតែសេចក្តីសុខនិងសេចក្តីចម្រើនហើយសូមឲ្យរោគាភិតិទាំងបំបានបានរឿងមិនល្អទាំងបំបានបានសូមឲ្យរលេងអហោសកម្មបាទដោយអំពើពុសលដែលយើងបានធ្វើសប្ដាហ៍ចំពោះជាតិនិងមាតុភូមិបាទសូមអរគុណបាទសាជាថ្មីម្ដងទៀតសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះលោកថៃសមីអ្នកនាំពាក្យសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានព្រឹទ្ធសន្ធិពេលវេលាដ៏មានតម្លៃផ្ដល់បទសម្ភាសដល់វិទ្យុសម្លេងកម្ពុជាក្រមតាក់ទងនឹងព្រឹត្តិការណ៍4មិថុនាដែលជាពិធីបុណ្យកាន់ទុក្ខរបស់បរតខ្មែរក្រមដែលចាត់តាំងឡើងដោយសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំរដ្ឋវ៉ាស៊ីនតោនមកដល់ពេលនេះក៏សូមបញ្ចប់ហើយនឹងសូមគោរពលាលោកអំពីចម្ងាយដោយសេចក្តីរាប់អានបាទបាទសូមគោរពលាលោកសុនថៃថនបាទសូមអរគុណចា៎លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសម្លេងកម្ពុជាក្រមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុចិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា